ក្រុមហ៊ុនសម្បត្តិហេងគ្រុបនិងក្រុមហ៊ុនស៊ូសេតបានចាប់ដៃគូសហការគ្នាវិនិយោគលើវិស័យអចលនទ្រព្យនៅក្នុងខេត្តបងឃុំដែលជាខេត្តទៅកាត់ចេញពីខេត្តកំពង់ចាមតាមរយៈគម្រោងសាងសង់សំណង់ផ្ទះល្វែងរបស់ក្រុមហ៊ុនសម្បត្តិហេងនិងស៊ូសេតបានធ្វើឡើងនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2020នៅទីតាំងខាងលើដោយមានវត្តមានចូលរួមពីសំណាក់អេដាមកឹមជាតិអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងលោកជំទាវលោកពៀ